ថ្ងៃនេះមកស្លម្ជូរគ្រឿងក្បាលត្រីប្រាបងប្អូនអើយមើលតាទឹកមើលតាពើចេញមកក៏អេមដែររសជាតិក៏ឆ្ងាញ់ដែរណាជំហានមុនដំបូងគេហ្នឹងគឺយើងត្រូវចាប់ផ្ដើមដាក់ខ្លាញ់មកយកគ្រឿងរបស់យើងដែលយើងបានបុកហ្នឹងយើងយកមកដាក់កូរវាឲ្យឡើងក្លិនឈ្ងុយមកពេលដែលកូរវាឡើងក្លិនឈ្ងុយយើងដាក់ប្រហុកចូលកូរទៅកូរមករហូតដល់ប្រហុកចូលជាមួយគ្រឿងអស់ហើយដាក់ក្បាលត្រីចូលសម្រាប់ក្បាលត្រីយើងត្រូវតែលាងចេញមកឲ្យស្អាតឲ្យឃើញសដូចខ្ញុំលាងអញ្ចឹងមិនយើងហូបទៅស្និទ្ធហើយហូបទៅអត់ហូបអត់តលឿនទេហូបបាយបានច្រើនហើយក៏ចាប់ផ្ដើមមកដាក់គ្រឿងរបស់យើងមានប៊ីចេងមានស្ករមានទឹកត្រីហើយក៏មានម្ជូរអំពិលទុំថ្ងៃនេះខ្ញុំដាក់តង់ស្លឹកអំពិលខ្ញុំដាក់តង់អំពិលទុំស្លឹកអំពិលរៀងតិចចុះអញ្ចឹងទៅយើងចាប់ផ្ដើមដាក់ទឹកមកល្ងើសវាមកមិនយូរទេប្រហែលជា5 6នាទីអីចាស់ដើម្បីយើងដាក់ស្លឹកអំពិលជាមួយនឹងម្ទេសពេលដែលយើងហូបទៅយើងចង់ហឹរក៏យើងហូបម្ទេសបន្ថែមអីចឹងទៅយើងល្ងើសវាមកសន្ទុះទៀតចាប់ផ្ដើមមកភ្លក់មើលថារសជាតិបាននៅអីនៅបើសិនជារសជាតិបានហើយឆ្ងាញ់ហើយល្មមហើយយើងចាប់ផ្ដើមដាក់ម្រះព្រៅចូលមកចប់បានមកហូបបាទឥឡូវនេះដល់វគ្គហូបបាយម្ដងហើយដួសស្លដាក់ចានហើយបងប្អូននេះតំណងអត់ចំណាយតិចណាតែហូបឆ្ងាញ់ហើយមានជាតិទៀតពេលដែលយើងយកមកស្លអញ្ចឹងវាត្រូវជាមួយគ្រឿងរសជាតិចេញមកឆ្ងាញ់បណ្ដោយបងប្អូនដល់ម៉ោងហូបបាយហើយបងប្អូនអញ្ចឹងមកហូបបាយជុំគ្នាជាមួយ